សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Leroy Cooking Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីការធ្វើសម្លការីសាច់ទាចាសូមទស្សនាទាំងអស់គ្នាចាគ្រឿងផ្សំគោលរបស់យើងមានទាមួយក្បាលចាទាយើងកាប់ដុំតូចៗល្មមចាបន្តមកទៀតមានគ្រឿងផ្សំដេងខ្ទឹមសមៀតទឹកក្រូចចាម្ទេសក្រៀមយកទៅត្រាំទឹកចាគល់ក្រៃចាមានខ្ទិះដូងកំប៉ុង2កំប៉ុងចាដុំស៊ុបខ្នុរ1ដុំចានេះកាពិកែវបងប្អូនចាហើយគ្រឿងផ្សំចុងក្រោយគឺម្សៅការីចាយើងហាន់គល់ក្រៃស្លឹកក្រូចមៀតខ្ទឹមសម្ដេងចាបុកបញ្ចូលគ្នាចាគ្រឿងផ្សំរបស់យើងបានរៀបចំរួចរាល់ហើយចាយើងទុកស្មើក្តៅបន្តមកយើងចាក់ខ្ទិះដូងចូលបងប្អូនចាខ្ញុំបន្ថែមខ្ទិះដូងកន្លះកំប៉ុងទៀតអញ្ចឹងទាំងអស់មកកំប៉ុងកន្លះហើយដែលខ្ញុំចាក់ចូលនេះចាបន្តទៀតយើងកូរវាឲ្យរៀងឡើងប្រេងបន្តិចណាបងប្អូនចាក្រោយពីយើងកូរខ្ទិះដូងឡើងប្រេងហើយរៀងទឹកបន្តិចហើយយើងចាប់ផ្ដើមដាក់គ្រឿងហ្នឹងបងប្អូនគល់ក្រៃបុកហ្នឹងចាបន្តមកទៀតយើងដាក់ម្ទេសក្រៀមដែលយើងត្រាំទឹកហើយយកទៅច្រាមមកបងប្អូនចាចូលទៅចាបន្តមកទៀតកាពិចាមួយស្លាបព្រាបាយដូចគ្នាចាបន្តមកយើងកូរឲ្យសព្វណាបងប្អូនចាបន្ទាប់ពីយើងកូរឲ្យឈ្ងុយហើយយើងចាប់ផ្ដើមដាក់ចេងស្ករសចាយើងអត់តាមដាក់អំបិលទេណាបងប្អូនព្រោះយើងដាក់កាពិហើយចេះខ្លាញ់ប្រៃអញ្ចឹងយើងអត់តាមបានដាក់អំបិលថែមទេចាបន្តមកទៀតយើងយកខ្ទិះដូងដែលនៅសល់ហ្នឹងដាក់ជាមួយគ្នាហើយបងប្អូនព្រោះថាកាលណាយើងកូរគ្រឿងទៅវាខាប់អញ្ចឹងវាស្ងួតហើយយើងថែមខ្ទិះបន្តិចចាដើម្បីឲ្យវារៀងមានទឹកទៅឲ្យវាគ្រឿងចូលជាតិគ្នាបងប្អូនចាបន្ទាប់ពីយើងកូរគ្រឿងឲ្យឈ្ងុយហើយអស់ហើយដាក់គ្រឿងអីហើយឥឡូវយើងចាប់ផ្ដើមដាក់សាច់ចូលបងប្អូនចាហើយនឹងស្លឹកក្រូចដាក់មកហើយយើងចាប់ផ្ដើមកូរឲ្យចូលជាមួយគ្រឿងចា
ទឹកចូលដើម្បីរំងាស់ចាឲ្យសាច់ទានោះផុយល្អចាឥឡូវនេះសម្លយើងពុះហើយឥឡូវយើងចាប់ផ្ដើមដាក់គ្រឿងបន្ថែមចាមានដុំស៊ុបខ្នុរចាខ្ញុំដាក់មួយដុំតូចចាបន្តមកទៀតម្សៅការីចាយើងដាក់ឲ្យយើងកូរឲ្យសព្វណាបងប្អូនកុំឲ្យវាសកកអញ្ចឹងណាចាចាបន្ទាប់ពីរងាស់រៀងយូរបន្តិចហើយរៀងទឹកយើងបន្ថែមទឹកបន្ទាប់មកយើងដាក់គ្រឿងថែមបងប្អូនមានអំបិលប៊ីចេងស្ករចាដាក់ចាបន្ទាប់ពីរងាស់រយៈពេល30នាទីហើយឃើញថាសាច់ទាយើងផុយហើយចាសម្លការីសាច់ទារបស់យើងថ្ងៃនេះបានចម្អិនរួចរាល់តោះញ៉ាំទាំងអស់គ្នាចាអរគុណក្នុងការទស្សនាវីដេអូមួយនេះ